យើងស្អប់ខ្លាំងណាស់ណាគេមានស្នេហាព្រោះអីយើង single ចឹងយើងត្រូវតែបំបែកបំបាក់ហូបតទៀត ហាបើយើងឈរនៅទីនេះអញ្ចឹងបើមេសាហូបនេះជាមួយណាគេហ្នឹងអុយអត់កោទេយើងទៅកន្លែងគាត់សិនបើមេសាបីបងឯងក្បាច់ខ្ញុំអញ្ចឹង អឺអូនតែជ្រក់មិនអូនអាទៅនៅហ្នឹងហើយមួយវ៉ែនតានេះណាគេហ្នឹងបៀមមីបៀមអីមួយបងនេះបងអត់យល់សោះ បាច់បាក់ស្រាអីទាំងអស់មិញហ្នឹងបងឯងអង្គុយហូបមីជាមួយខ្ញុំហើយបងឯងបាញ់ខ្ញុំទៅដាក់ក្នុងព្រៃហើយមកយកអាវ៉ែនតានេះអង្គុយហូបមីជាមួយគ្នាអុយបងឯងពិតជាសាហាវណា អូយនាងសុំមាត់ទៅស្អុយមាត់ខ្លាំងអើយហើយមិនខ្ញុំមកអង្គុយហូបមីជាមួយពូនេះវិញនាងផ្អើផ្កាជុកនាងឯងមានដឹងអត់ថាហេតុអ្វីបានខ្ញុំមកអង្គុយហូបមីជាមួយអានេះវិញ ចាលោកខ្ញុំមកឃើញលោកនេះចង់ក្បាត់អ្នកនាងនេះព្រោះអីគាត់តែស្រឡាញ់លោកឯង ទេខ្ញុំអត់ស្រឡាញ់ទេ ទេខ្ញុំមកក៏អត់ស្រឡាញ់លោកដែរលោកវ៉ែនតាជីវិតនេះខ្ញុំស្រឡាញ់អូនតែជ្រក់ម្នាក់គាត់ហាងនេះមានកាមេរ៉ាទេខ្ញុំចង់ឆែកកាមេរ៉ា ណែលោកស្ងាត់មាត់ហាងមីណារបស់ខ្ញុំគឺគ្មានកាមេរ៉ាទេខ្ញុំមកបានឃើញផ្ទាល់លោកឯងបានជាធ្វើអញ្ចឹងបាត់មែនណែអ្នកនាងអ្នកនាងឆាំនិយាយ ខ្ញុំដឹងនិយាយអីហី នាងខ្ញុំប្រាប់ប្រមាណដងទៀតតាក៏មុតខ្ញុំស្អុយមាត់ ណែខ្ញុំមិនចង់និយាយតែម្ចាស់ហាងជាអ្នកឲ្យខ្ញុំនិយាយ នាងឈុំមាត់ទៅខ្ញុំសម្លាប់ឥឡូវហើយ អុយស្អុយមាត់ពីរនាក់ខ្លាំងណាស់សុំស្លាប់មួយសិន អូយយើងសំណាងយើងចេះខ្ទប់មាត់តន់ខំអីស្លាប់យើងមិនដឹងថាធ្វើបាបគេឬក៏ធ្វើបាបខ្លួនឯងនេះហាងមីណាយើងប្រហែលតិចទៀតរលាយហើយ ដោយសារតែខ្ញុំទៅគេសន្លប់គ្រប់គ្នា លោកឆាប់ភ្ញាក់ឡើងអ្នកនាងស្អុយមាត់ទៅក៏បានទៅហើយ អុយយើងបែកគ្នាដោយសារតែលោកវ៉ែនតាហ្នឹងឯងអូនតែជ្រក់យើងមិនគួរបែកគ្នាសោះជំរឿយើងមិនឲ្យរឿងនេះចប់តែជ្រុលទេ អ្នកនាងខូចចិត្តរឿងស្នេហាមែន មិនបានលោកដឹង មានអីមិនដឹងអ្នកនាងខ្ញុំធ្វើការសំសុកនៅហ្នឹងចិត្តរាប់ឆ្នាំហ្នឹង រាប់ឆ្នាំហ៎អញ្ចឹងបើលោកដឹងរឿងអីក្នុងហាងប៊ីណាហ្នឹងជួយប្រាប់ខ្ញុំផង ហ្នឹងហើយអ្នកនាងចាំខ្ញុំប្រាប់ហាងហ្នឹងឲ្យណាគេមានស្នេហាចូលទៅនឹងបែកបាក់ស្នេហាដោយសារម្ចាស់ហាងនៅហ្នឹង single ហាម្ចាស់ហាងហ្នឹងពិតជាខូខើពេកហី ហ្នឹងហើយអ្នកនាងគាត់ខូខើខ្លាំងណាស់ដឹងគាត់គិតអីគេមានសង្សារមានទៅហើយគាត់ single ស៊ីងទៅគាត់ទៅបែកបាក់សង្សារគេទៅឆ្ងល់ ហើយអញឆ្ងល់ដល់ងាប់តោះលោកយើងប្រឈប់ទង្វើគាត់ធ្វើបែបហ្នឹងទៀតទៅ តើអ្នកនាងយើងទៅឡូវហ្មងកុំឲ្យគេឈឺចាប់ភាសាគាត់ទៀត ណែលោកឯងបាច់ទៅលោកឯងនៅឈរធ្វើសន្សុកយាមហ្នឹងហី អុយយើងតាមយកអូនតែជ្រក់វិញហើយ បងបាច់ទៅហីរឿងហ្នឹងខ្ញុំបានដឹងអស់ហើយ ណែនាងមុតស្អុយតើនាងវិលត្រឡប់ក្បាលមកវិញធ្វើអីគ្រាន់នាងថាទៅខូចចិត្តអីម៉ាញ់ហ៎ ខ្ញុំមកតែខូចចិត្តអីទេខ្ញុំមកបានដឹងការប៉ັດអស់ហើយបងបងឯងចង់ដឹងការប៉ັດអត់មិញខ្ញុំទៅមុខមិញខ្ញុំបានដឹងការប៉ັດអស់ហើយ អូនឯងបានដឹងរឿងអីគេខ្លះអូនឯងប្រាប់បងឲ្យដឹងផង ចាចាំអូនប្រាប់ណែចា single ខ្ញុំមកបានដឹងអស់ហើយបើចាឯងមិនឈប់ទេប្រយ័ត្នខ្ញុំប្តឹងពលាចាប់ចាឯង ណែនាងឯងនិយាយគេយើងស្ដាប់អត់យល់ទេណែថាប្តឹងប៉ូលីសគេហើយមិននាងឯងដឹងថាយើង single ហា ខ្ញុំដឹងហើយរឿងមិញហ្នឹងក៏ខ្ញុំដឹងដែរថាចាឯងជាអ្នកធ្វើទាំងអស់ហើយចាឯងចាំបាច់ធ្វើចឹងទៅអីដើមបាច់បាក់គេដែលមានស្នេហា ហ្នឹងហើយយើងគឺជាអ្នកធ្វើយើងស្អប់ខ្លាំងណាស់អ្នកមានស្នេហាយើងចង់ឲ្យគេ single ដូចយើងយើងចង់ឲ្យគេមានស្នេហាទេ ហើយចាឯនេះហ่ะពិតជាឈួតមែនទេហើយ ឈប់ឈួតទៅចែចាឯងល្មមឈប់ធ្វើអញ្ចឹងហើយចាឯងដើរបំបីបំបាក់គេអញ្ចឹងនំតែមានកម្មទេចាឯងនៅតែបន្តធ្វើអញ្ចឹងទៀតណាហាងចាឯងទៅថ្ងៃកមុកនឹងរលាយ តើអូនយើងចេញពីហាងនេះ យើងមិនគួរណាធ្វើចឹងសោះទៅបំបែកបំបាក់គេគេមានស្នេហារឿងរបស់គេយើង single រឿងរបស់យើងសោះហើយមិនយើងទៅឈួតដល់ថ្នាក់ហ្នឹងយើងអត់យល់ខ្លួនឯងទេនេះខ្ញុំមកអរគុណណាស់ណាលោកដែលលោកជួយបានបកស្រាយខ្ញុំចឹងខ្ញុំមកទៅសិនណា។